Welcome to Sri Supergirl ជាដំបូងយើង mix slime ជួយយើងត្រូវការម្សៅសាប៊ូcontainer ស្រាប់គោហើយនឹងកាដូអូខេតែ mix slime ទាំងអស់គ្នាជាដំបូងយើងយក container របស់យើងហើយយកកាដូមកចាក់ទាំងអស់គ្នាយកកាដូមកចាក់ទាំងអស់គ្នាណាតិចបានហើយអូផ្លេចប្រាក់គឺ color មួយទៀត green ខ្ញុំយក green color អូខេ green color ហើយយើងចាក់សាប៊ូយើងចូលចាក់តិចបានហើយយើងកូរមួយគីឡូអូខេ let's go it oh my god nice let's go it color របស់យើងដាក់ទាំងអស់អានេះទឹកជូរមិនដឹងជាខូចខ្ញុំចង់ឲ្យវាចេញពណ៌ដុតអូខេចង់ឲ្យវាចេញពណ៌ដុតcolor ហ្នឹងដូរហើយគឺគាត់ឲ្យបងមកប្រាប់ខ្ញុំគេឲ្យខ្ញុំតែខ្ញុំមិនដឹងជាល្អមិនល្អទេហើយយើងកូរមួយ color green ហ្នឹងណាជាងពណ៌ green ហ្នឹងអត់អូខេ wow it's green color in the blue ហើយដល់យើងដាក់ម្សៅមកម្សៅទាំងអស់គ្នាហើយយកម្សៅទៀតមកចាក់វាអូខេដាក់វាតិចបានហើយអត់ចង់ចេញឡើយនេះវាចេញហើយចិត្តចេញហើយអូខេធ្វើស្លាញ់នេះធ្វើស្រួលgreen slime today I made green slime here it is my slime I love it so much កូរវាយូរទៅមិនដាក់ម្សៅទៀតទេឃើញអត់ដាក់ម្សៅទៅតិចទេវាស្រួលគ្រាន់តែចុច like subscribe ហើយនឹង share វាបានហើយបើអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំធ្វើ stand ទឹកវូរិចអីចឹងប្រាប់ខ្ញុំមកគឺខ្ញុំធ្វើតាមអ្នកទាំងអស់គ្នាគ្រប់យ៉ាងអូខេដាក់កូរលើទឹកវិញយើងចូលដៃយើងមកលេងណានេះខ្ញុំចេញជា slime ណា Today I make green slimeអូខេហើយយើងនឹងធ្វើវាស្អាតគឺយើងមានច្រវាក់ទាំងទេគឺវានៅលើទឹកហើយយើងកូរវាទៀតចឹងដាក់ container យើងវិញមកជួយ container ស្អាតទៅ container នេះវិញ container នេះមិញចឹងដាក់វាចូលកូរផងហ្នឹងទៅហើយបើវាទៅយើងដាក់ម្សៅទៀតហើយលេងបានយូរណាខ្ញុំលេងគឺយើង
ចុចហើយលើទៀតឡយម្ល៉េះហើយយើងដាក់ចូលថែនៅជើងណាហើយកូរវាញ៉ាំcòn the cô viជាមួយនឹង container ដែលប្រឡាក់អស់ទៅហើយអូខេនេះ អូខេតាខ្ញុំឌីមួយស្លានចារបស់ខ្ញុំគឺពណ៌ដូចគ្នាអញ្ចឹងហើយយើងឌីទៅចូលគ្នាវ៉ាវស្លានចារបស់ខ្ញុំគឺខ្ញុំទុកកុំភ្លេចចុច like subscribe my channel Sri Supergirl and share បើអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំធ្វើស្លាយអីខ្ញុំនឹងធ្វើតាមអ្នកទាំងអស់គ្នាចំណេញអូខេហើយធ្វើស្លាយដាក់ម្សៅដោយម៉ាលើទៀតតែយើងដាក់ខ្សែរៀងឆ្ងាយតិចហើយស្រួលស្រួលបាទចុច like subscribe ទៅអ្នកទាំងអស់គ្នានឹងអាចចូលមើលទាំងអស់គ្នាកុំភ្លេចជួយ share ផងណាអូខេខ្ញុំងាត់វីដេអូផងបងឥឡូវវាងាយមែនតើចឹងខ្ញុំ share វាឲ្យទៅបងមួយទៀតបើស្តាមីក៏ខ្ញុំនឹងបរៀនអ្នកទាំងអស់គ្នាធ្វើអំពីធ្វើមិនឲ្យស្លាយទៀនបានតែអូខេបាយ